បាទនេះគឺជាកញ្ចក់ឡានរបស់អតិថិជនដែលគាត់មានបញ្ហាបែកប្រព័ន្ធកូនដៃហើយគាត់ទុកចោលក៏រៀលមកប្រហែលជាខ្ទង់ពីរចង្អាមហើយអ្វីដែលយើងធ្វើបានស្អាតលូត្រាណាតែកញ្ចក់ឡានអត់ចូលទឹកអត់ចូលដីអត់លាងទឹកអីចឹងណាបាទកញ្ចក់ឡានគាត់នេះគាត់ប្លែកលាងទឹកដែរប៉ុន្តែគាត់ទុកហាត់ថ្ងៃក៏វារៀងស្រស់ទឹកបន្តិចទៅហើយគាត់ទទួលយកនៅប្រភេទទឹកថ្នាំរបស់ប្រទេសអាល្លឺម៉ង់ដែលមានគុណភាពធន់មាំជាប់បានយូរនិងកាត់ស្នាមបានល្អនេះជាអ្វីដែលយើងកំពុងតែធ្វើការកម្ដៅកាំរស្មី UV និងបាញ់កាវចូលតោះមកយើងនឹងទៅមើលអំពីលទ្ធផលទាំងអស់គ្នាឃើញថាវាជួយកាត់បន្ថយស្នាមបាននៅតែសាយសល្អមែនទែនបងប្អូនទាំងអស់គ្នាកញ្ចក់នេះបើសិនជាយើងមើលពីខាងក្នុងដូចមុនទៀតគឺលែងឃើញច្បាស់ដូចមុនហើយវាចូលល្អមែនទែនហើយសម្រាប់ទឹកថ្នាំនេះយើងប្រើគឺគុណភាពធន់មាំអត់ងាយនឹងរាលទេហើយក៏អត់ចាញ់ថ្ងៃអត់ហើរទឹកថ្នាំដែរព្រោះដោយសារតែគុណភាពគឺយើងផ្ដោតទៅលើគុណភាពសម្រាប់ទឹកថ្នាំរបស់អាល្លឺម៉ង់នេះបាទហើយសម្រាប់បាយឆ្នោតឆ្នោតចឹងគឺខ្ញុំរីខមមិនឲ្យប្រើប្រាស់ទឹកថ្នាំប្រភេទនេះព្រោះវាធន់មាំជាប់បានយូរហើយវាកាត់ស្នាមបានល្អសម្រាប់កញ្ចក់ឡានដែលអត់ចូលទឹកអត់ចូលដីយើងធ្វើទៅដឹងដល់បានស្អាតស្អាតបាទនេះជាអ្វីដែលយើងបានធ្វើការអ៊ុតរួចរាល់យើងទៅមើលអំពីលទ្ធផលឃើញថាបាត់ស្នាមប្រហែលជាខ្ទង់ 70% បើសិនជាយើងមើលពីខាងក្នុងទៅវិញឃើញថាលែងសូវឃើញហ្មងនិយាយរំមែនមែនទេលែងចង់ឃើញហ្មងបើសិនជាមើលនឹងភ្នែកមើលនឹងតាមកាមេរ៉ាវិញគឺអត់ឃើញហ្មងតែបើមើលនឹងភ្នែកអាចឃើញតិចតិចស្រីសក់អញ្ចឹងណាបងប្អូនបាទអរគុណច្រើនបងប្រុសសម្រាប់ការគ្រប់គ្រងសេវាកម្មតារាចំណីអង្គចររយន្តបៃប្រស្រាំ